សរមចំរៀងសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel Vapanyu បាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃប្រមាណ2ខែមុនឃើញធ្វើខួបកំណើតឲ្យគ្នាឡើងផ្អែមល្ហែមស្រាប់តែពេលនេះតារាចម្រៀង હે イミトゥប្រកាសថាបែកគ្នាជាមួយフィយតាហើយដើម្បីឲ្យដឹងការច្បាស់អំពីអត្ថបទព័ត៌មាននេះសូមប្រិយមិត្តជួយ Subscribe នឹង Like បាននិយាយពីចំណងស្នេហារបស់តារាចម្រៀងលោកហេញមិទូនឹងចាអ្នកនាងថៃនារីសុចិតាហៅហ្វីយ៉តាច្បាស់ជាប្រចាំមិត្តអ្នកអានខ្លះនៅចាំបានហើយពួកគេទាំងពីរអ្នកធ្លាប់ស្រឡាញ់គ្នានិងយកគ្នាជាសងសាតែក្រោយមកពួកគេទាំងពីរអ្នកក៏បានចែកផ្លូវគ្នាដើររៀងខ្លួនអររយៈពេលជាង6ឆ្នាំមកហើយតើ p តែប្រហែលខែមុននេះក្នុងអំឡុងឆ្នាំ2021នេះ តពុះអ្នកទាំងពីរប្រកាសត្រឡប់ទៅโรកស្នេហាចាស់វិញជាមួយគ្នាដោយលາຍកាលវិភាគថ្ងៃទី27ខែតុលាឆ្នាំ2021នេះពេលកន្លងទៅចំថ្ងៃខួបកំណើតរបស់តារាចម្រៀងប្រុសលោកហេញមិទូស្រាប់តែវិយេតាបានធ្វើចាខួបកំណើតឲ្យគាត់នឹងបានរៀបរាប់ថាខួបកំណើតទៅកាន់បុរាដែលខ្ញុំតែងតែសម្លឹងមើលមិនថាខ្ញុំសบายចិត្តឬស្រសទេ ជូនពរឲបងជោគជ័យគ្រប់ភារកិច្ចដែលបងប្រាថ្នាសម្ណាងល្អនឹងកើតមានចំពោះបងជានិចលោករំលងអត្រាតថ្ងៃចាប់បានប្រមាណជាជាង2ខែមកដល់ថ្ងៃទី25ខែធ្នូឆ្នាំ2021នេះចំថ្ងៃនៃបុណូអែលស្រាប់តែតារាជាំរៀងលោកហេមិវីទូបានប្រកាសនៅលើករណី Facebook របស់ខ្លួនផ្ទាល់តែម្ដងដោយប្រាប់ថាលោកបៃគ្នាជាមួយនឹងកញ្ញាវិជេតាហៃក្នុងនោះលោកហេមិវីទូបានរៀបរាប់ថា ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងចង់ប្រាប់ខ្ញុំនិងវីហ្យតាបានបែកគ្នាហើយកំហុសទាំងអស់គឺមកពីខ្ញុំខ្ញុំលួចតឿតជាមួយមនុស្សស្រីផ្សេងគ្មានគុណធម៌ហើយសុំទោសសម្រាប់ការកុហកដល់ធ្ងន់មួយនេះហើយក៏សុំទោសវីហ្យតានៅកំហុសមួយនេះនិងអងគុណសម្រាប់ការលើកលែងពីថ្ងៃនេះទៅខ្ញុំនឹងគាត់មិនមានអីពាក់ព័ន្ធនឹងគ្នាទៀតឡើយដោយសារតែសារមួយនេះ ធ្វើឲ្យប្រចាំមិត្តក៏ដូចជាអ្នកគាំទ្ររបស់លោកហេងមីតូមានការភញាក់ផ្អើលលងសោកស្តាយខ្លាំងពីប្រុសចំណងស្នេហារបស់លោកហេងមីតូនិងកញ្ញាហ្វីយ៉តាទើបតែត្រូវគ្នានៅពេលឆាប់ឆាប់នេះតែបែរជាបែកគ្នាទៅវិញដោយសារតែរឿងរ៉ាវរស់នៅមិនចេះសំរងនឹងគ្នាមិនត្រឹមតែប៉ុណ្ណោះហ្វីយ៉តាថែមទាំងបានប្រកាសថាលោកហេងមីតូរស់នៅជាមួយនឹងផ្ទះស្ដុកស្ដំ មិនកាត់ទេបែរជារស់រើផ្ទះធំទៅសង់សង់ចាទៀមស្រានៅជាមួយស្រីផ្សេងទៅវិញហើយការបៃបាក់របស់វិយតានេះនាងបានបញ្ជាក់ថាតោះបៃជានាងបៃគ្នាមិនប្រកាសថានាងកាត់ຕົកនោះទេពេលខ្លះយើងអាចមានស umnang ក៏ថាបានដល់ចាញ់ពីអ្នកមិនស្មោះនឹងយើងដល់ចាញ់ពីអ្នកដែលមិនផ្ដាល់ក្តីសុខឲ្យយើង យើងនឹងរកបានក្តីសុខក្នុងភាពស្មោះត្រង់ថ្មីមួយទៀតដូច្នេះវិជាតាប្រក័ណ្ណភ្ជួតនៅជំហរមួយដែលត្រូវតែរឹងមាំនឹងត្រូវតែឲ្យដំឡែកខ្លួនឯងបើគ្មានគេយើងក៏ប៉ុណ្ណឹងបើមានគេយើងក៏ប៉ុណ្ណឹងដូច្នេះជីវិតយើងពាលបាត់បងគេតើបយើងមិនស្ដាយក្រោយចាដូច្នេះអតីតប៉រិមាណតេតតងតនឹងរឿងរ៉ាវអតីតរបស់វិជាតាគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា